គេខ្លាំងប៉ុណ្ណាតើគេមានដឹងទេនេះជាសំឡេងបែដូនុំនាងកំពុងនឹងគេខ្សែចេញពីក្នុងបនទុំគេនាងខាងនិងនឹងនាងនាងខាងនោះកំពុងតែធ្វើអ្វីពេលណាដែលទុំនេះដៃចង់ស្ដាប់សូរសំឡេងចង់ខលទៅតាបានទេតែនឹងរូងនាងក្រៃលែងដូចក្មេងមិនធ្លាប់ស្គាល់ក្ដីស្នេហាចង់ជួងមុំប៉ុន្តែអារម្មណ៍នឹងប្រាំរុំអងក្រែងដូងធ្វើទុំអារម្មណ៍រំចោលវិញនាងខាងនេះនឹងនាងខាងនោះបើសិនមានស្លាប់ហូរហូរទៅជួបគេភ្លាមអាទីពលបែដុំលុបលែងស្ងៀមលៀតមួយជុំហ៊ានចង់នឹងគេខ្លាំងលែងជាងខាងនោះមានដឹងខ្លះទេបើសិនជាតមនេះសុំនឹងម្នាងនេះផងចាទុំខ្ញុំជាងនុងពិសេសចុងកងត្រាបែងដូងនឹងគ្នាជារៀងរហូតแต่นางรุ่งเนียงไกลแลงโดยเคมมันทลบสกอลกระไดสนาหาจงจูงมุงปนตายอารมณ์หนึ่งปรามรุมอองเป็นโดงคือตุงอารมณ์รุ่งเจ้าวิญญีเนียงข้างนี้หนึ่งเนียงข้างนู้บ้าสมีนสลาดหงหัวเธอชุบเกพลีអាទីពលបែដុំលុបលែងស្ងៀមលៀតមួយជុំហ៊ានសុំនឹងគេខ្លាំងលែងនាងខាងនោះមានដឹងខ្លះទេបើសិនជាតមនេះសុំនឹងម្នាងនេះផងចាទុំខ្ញុំជាមនុស្សពិសេសចុងកងត្រាបែងដូងនឹងគ្នាជារៀងរហូតនាងខាងនេះនឹងនាងខាងនោះបើសិនមានស្លាប់ហូរហូរទៅជួបគេភ្លាមអាទីពលបែដុំលុតលែងស្ងៀមគិតមួយជុំហ៊ានសុំនឹងគេខ្លាំង